ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb turn down តើ turn down មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច turn down យើងអាចប្រើជាមួយមនុស្សក៏បានជាមួយវត្ថុក៏បានដូចជា to turn someone down ឬក៏ to turn something down ហើយគេអាចនិយមន័យថា to reject or refuse someone or something មានន័យថាយើងបដិសេធអ្នកណាម្នាក់ឬក៏មិនទទួលយករបស់របរអ្វីមួយឬក៏វត្ថុអ្វីមួយ I don't understand why he turns down his job promotion. I don't understand មានន័យថាខ្ញុំមិនយល់ why មានន័យថាពីមូលហេតុ he turns down ដែលគាត់បដិសេធ his job promotion ការឡើងឋានៈការងាររបស់គាត់ I don't understand why he turns down his job promotion មានន័យថាខ្ញុំមិនយល់ថាហេតុអ្វីបានជាគាត់នឹងបដិសេធមិនយកការឡើងឋានៈការងាររបស់គាត់ I don't understand why he turns down his job promotion. I applied for a credit card twice this year, but I was turned down both times. I applied មានន័យថាខ្ញុំដាក់ពាក្យស្នើសុំអ្វីមួយ for a credit card មានន័យថា credit card ដូចថាកាតឥណទាន twice this year ពីរដងមួយឆ្នាំនេះ But I was turned down both times មានន័យថាប៉ុន្តែគេបានបដិសេធខ្ញុំនឹងទាំងពីរដងហ្នឹង I applied for a credit card twice this year, but I was turned down both times មានន័យថាឆ្នាំនេះខ្ញុំបានដាក់ពាក្យសុំយកកាតឥណទាននឹងពីរដងប៉ុន្តែទាំងពីរដងហ្នឹងខ្ញុំត្រូវបានគេបដិសេធ I applied for a credit card twice this year, but I was turned down both times. I applied for a scholarship, but for some reason I got turned down. I applied for a scholarship មានន័យថាខ្ញុំដាក់ពាក្យស្នើសុំអាហារូបករណ៍ but for some reason I got turned down ដូចថាខ្ញុំមិនដឹងពីមូលហេតុថាហេតុអ្វីបានជាខ្ញុំត្រូវបានគេបដិសេធ I applied for a scholarship, but for some reason I got turned down. មានន័យថាខ្ញុំបានដាក់ពាក្យស្នើសុំអាហារូបករណ៍ប៉ុន្តែមិនដឹងថាមកពីមូលហេតុអីទេបានជាគេបដិសេធមិនឲ្យខ្ញុំ I applied for a scholarship, but for some reason I got turned down. Have you ever been turned down for a job? Have you ever been មានន័យថាតើអ្នកដែលធ្លាប់ turned down for a job មានន័យថាមិនបានការងារធ្វើ Have you ever been turned down for a job មានន័យថាតើអ្នកដែលបានធ្លាប់ត្រូវបានគេបដិសេធការស្នើសុំការងារដែរឬទេដូចថាអ្នកមិនបានការងារធ្វើ Have you ever been turned down for a job? She offered me champagne. I wanted to turn it down, but I didn't want to be rude. She offered me champagne មានន័យថានាងឲ្យស្រាសម្ប៉ាយខ្ញុំនឹងផឹក I wanted to turn it down មានន័យថាខ្ញុំចង់បដិសេធ but I didn't want to be rude ប៉ុន្តែខ្ញុំមិនចង់ឲ្យនាងគិតថាខ្ញុំនឹងឆ្លើយ She offered me champagne. I wanted to turn it down, but I didn't want to be rude. មានន័យថានាងឲ្យស្រាសម្ប៉ាយនឹងខ្ញុំផឹកខ្ញុំចង់បដិសេធមិនយកស្រាពីនាងប៉ុន្តែខ្ញុំមិនចង់ធ្វើឲ្យនាងនឹងគិតថាខ្ញុំនឹងឆ្លើយ She offered me champagne. I wanted to turn it down, but I didn't want to be rude. How do you turn someone down without hurting his or her feelings? How do you turn someone down? មានន័យថាតើអ្នកបដិសេធអ្នកណាម្នាក់យ៉ាងដូចម្តេចទៅ without hurting his or her feelings មានន័យថាមិនឲ្យម្នាក់នោះខូចចិត្តឬក៏ឈឺចិត្ត How do you turn someone down without hurting his or her feelings
មានន័យថាតើអ្នកត្រូវធ្វើយ៉ាងដូចម្តេចទៅដើម្បីកុំឲ្យអ្នកណាម្នាក់ខូចចិត្តពេលដែលអ្នកឯងនឹងបដិសេធម្នាក់នោះ How do you turn someone down without hurting his or her feelings? He asked her to marry him, but she turned him down. He asked her to marry him មានន័យថាគាត់ចូលដណ្ដឹងនាង but she turned him down ប៉ុន្តែនាងបដិសេធនឹងគាត់ He asked her to marry him, but she turned him down មានន័យថាគាត់បានចូលដណ្ដឹងនាងប៉ុន្តែនាងបដិសេធមិនទទួលយកគាត់ He asked her to marry him, but she turned him down. He offered her a trip to France, but she turned it down. He offered her a trip to France មានន័យថាគាត់ផ្ដល់ឱកាសឲ្យនាងនឹងទៅលេងប្រទេសបារាំង but she turned it down ប៉ុន្តែនាងបដិសេធមិនទៅ He offered her a trip to France, but she turned it down មានន័យថាគាត់បានផ្ដល់ឱកាសឲ្យនាងនឹងទៅលេងប្រទេសបារាំងប៉ុន្តែនាងបដិសេធមិនទៅ He offered her a trip to France, but she turned it down. មេរៀនរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ឃ្លាកិរិយាសព្ទ turn down. Okay, so turn down យើងអាច turn someone down ឬក៏ turn something down យើងអាចប្រើជាមួយមនុស្សក៏បានជាមួយវត្ថុក៏បានហើយមានន័យថាយើងបដិសេធអ្នកណាម្នាក់ឬក៏មិនទទួលយកអ្វីមួយ Okay នាងខ្ញុំបានឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye